វាសួរតែជនហាងលក់សម្ភារៈមនុស្សចាស់ទីស្រឡាញ់បុកប៉ុណ្ណឹងជាមិនមែនជាបញ្ហាបងប្អូនគ្នាថ្ងៃនេះខ្ញុំចង់មក recommend ជាមួយរទេះរុញដែលអាចធ្វើជាកៅអីមួយទឹកសម្រាប់លោកតាលោកយាយដែលគាត់ចាស់ជរាបាទកៅអីរុញនេះគឺមានអត្ថប្រយោជន៍ពិសេសខ្លាំងមែនទែនបងប្អូនគ្នាអាចធ្វើជារទេះរុញក៏បានអាចធ្វើជាកៅអីមួយទឹកក៏បានឬក៏បងបងដែលគាត់ពិការភាពបាទដែលអត់រួចក៏អាចប្រើប្រាស់ជាមួយរទេះរុញមួយប្រភេទនេះផងដែរបាទងាយស្រួលដោយសារតែយើងនៅខាងក្រោមនេះបាទគឺយើងមានជាមួយនឹងកថោភ្ជាប់មកហើយស្រេចតែម្ដងបងប្អូនគ្នាហើយសម្រាប់ជ័រគឺជាជ័រដែលល្អមែនទែនហ៊ានធានាជូនពូកក៏ទុនដែរប្រទេសនេះអាចធ្វើជាកៅអីមួយទឹកបានដោយសារតែដែកនេះគឺធ្វើពីដែកអ៊ីណុកបាទអត់ច្រេះទេហើយងាយស្រួលក្នុងការផ្លាស់ប្ដូរទីមែនទែនជំរឿនធ្វើឲ្យមើលនិយាយទៅ smooth smooth មែនទែនបងប្អូនគ្នា smooth គាត់អាចផ្លាស់ប្ដូរទីដោយខ្លួនឯងគាត់អាចធ្វើជាកៅអីមួយទឹកបានអញ្ចឹងពុកម៉ែបងប្អូនគ្នាដែលមានតម្រូវការជាមួយរទេះរុញមួយប្រភេទនេះតាក់ទងមកហាងលក់សម្ភារៈមនុស្សចាស់របស់យើងបានហើយរទេះរុញនេះផងដែរក៏យើងអាចបត់បានដែរបងប្អូនគ្នាចង់យកទៅតាមខេត្តអីក៏បានដែរងាយស្រួលក្នុងខ្លាំងមែនទែនជាប់ជាមួយនឹងកង់មក4គ្រាប់តូច2ក៏ដូចជាធំ2ហើយមានជាមួយនឹងដៃហ្វ្រាំងបាទហើយដៃហ្វ្រាំងនេះបើយើងចាប់ខ្លាំងទៅគឺវាលុកជាប់ auto ហ្មងយើងគ្រាន់តែទាញឲ្យចេះមកគឺបាទទៅមុខបានទៀតឯងអញ្ចឹងគាត់អាចផ្លាស់ប្ដូរទីខ្លួនឯងក៏បានឬក៏យើងរុញពីក្រោយចេះក៏បានដែរងាយស្រួលដែកវិញគឺមានសភាពរឹងមាំអាចត្រូគីឡូបានធ្ងន់ទៀតពុកម៉ែបងប្អូនគ្នាចឹងបើសិនជាពុកម៉ែបងប្អូនគ្នាត្រូវការជាមួយរទេះរុញនេះបាទធ្វើជារទេះរុញក៏បានធ្វើជាកៅអីមួយទឹកក៏បានបាទអាចតាក់ទងមកហាងលក់សម្ភារៈមនុស្សចាស់របស់យើងបានយើងមានការធានាជូនពុកម៉ែបងប្អូនទាំងអស់គ្នាលើគ្រឿងបន្លាស់គ្រប់ប្រភេទតែម្ដងចឹងបើសិនជាចង់បានជាមួយរទេះរុញដែលមានតម្លៃល្អហើយនិងគុណភាពខ្ពស់កុំភ្លេចអញ្ជើញមកហាងលក់សម្ភារៈមនុស្សចាស់របស់យើងទាំងអស់គ្នាអរគុណច្រើន។